អរលោកបងប្អូនដឹងទេរបៀបមួយទៀតដែលយើងអាចនឹងគ្រោះថ្នាក់ក្នុងការប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបអាសាអត់បានការគឺនៅពេលយើងប្រាប់គេថាខ្ញុំក៏ជាគ្រិស្តបរិស័ទដែរខ្ញុំជាអ្នកដែលជឿលើព្រះគ្រីស្ទខ្ញុំមានកាពីទៀតហ៎ខ្ញុំមានកាពីទៀតប៉ុន្តែបើមិត្តភក្តិយើងនោះបបួលយើងប្រព្រឹត្តអំពើបាបយើងទៅមួយគេដែរបើយើងត្រូវកុហកខ្ញុំទុកព្រះកាពីម្លែកសិនបើយើងត្រូវជះកំហឹងមើលជួយកាន់កាពីឲ្យខ្ញុំវ៉ែនឹងម្ដងអ្នកដែលអត់ស្គាល់ព្រះអង្គគេរកន្លែងដែលខុសគ្នាព្រះនាមនៃព្រះដ៏ខ្ពង់ពូបំផុតនៅក្នុងជីវិតយើងគេរកអត់ឃើញដូចជនជាតិអេស៊ីបរកព្រះរបស់អ៊ីស្រាអែលនៅក្នុងអ៊ីស្រាអែលវាអត់ឃើញពីព្រោះអ៊ីស្រាអែលថ្វាយគំព្រះរបស់អេស៊ីបដូចតែគ្នារស់នៅដូចតែគ្នាសកម្មភាពធ្វើដូចតែគ្នាព្រះអង្គញែកយើងឲ្យក្លាយទៅជាមនុស្សដ៏វិសុទ្ធអេមែនហើយព្រះអង្គចង់បង្ហាញព្រះនាមរបស់ព្រះអង្គកិត្តិនាមរបស់ព្រះអង្គលក្ខណៈរបស់ព្រះអង្គជំនួយដែលមកពីព្រះអង្គនៅក្នុងចំណោមរាជរបស់ព្រះអង្គដើម្បីឲ្យព្រះកិត្តិនាមរបស់ព្រះអង្គត្រូវបានលើកតម្កើងឡើងដើម្បីឲ្យព្រះកិត្តិនាមរបស់ព្រះអង្គត្រូវបានលេចធ្លោអេមែនសូមឲ្យគេស្គាល់យើងជាគ្រិស្តបរិស័ទដែលព្រះនាមរបស់ព្រះអង្គលេចធ្លោនៅក្នុងភ្នែករបស់ពួកគេសូមឲ្យយើងជាគ្រិស្តបរិស័ទពេលដែលអ្នកដតីនៅក្បែរគេថានឹងហើយម្នាក់នឹងគាត់ជឿលើព្រះហើយខ្ញុំចាំខ្ញុំឃើញដែរមានពេលមួយគាត់ឈឺគ្មានអ្នកណាមើលគាត់ជាគាត់អធិដ្ឋានឲ្យព្រះគាត់ប្រោះគាត់ឲ្យបានជាមែនព្រះនាមរបស់ព្រះអង្គលេចធ្លោអេមែនអូខ្ញុំចាំពេលនោះម្នាក់នឹងឃើញបាក់ទឹកចិត្តមែនទែនហើយក្រោយមកខ្ញុំឃើញគាត់អធិដ្ឋានហើយសាប់តែគាត់មានកម្លាំងឡើងវិញសាប់តែព្រះអង្គព្រះរបស់គាត់ប្រទានពរការដល់ការងាររបស់គាត់ព្រះនាមរបស់ព្រះអង្គជានាមដែលទតឃើញអេមែនឲ្យអ្នកដតីផ្សេងទៀតបានឃើញព្រះអង្គជាព្រះដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គជាព្រះដែលការពារក្នុងជីវិតរបស់យើងអនុញ្ញាតឲ្យព្រះនាមរបស់ព្រះអង្គពីព្រោះនៅពេលដែលយើងនិយាយថាយើងជាគ្រីស្ទបរិស័ទជាអ្នកដែលដើរតាមព្រះគ្រីស្ទសូមឲ្យនាមនេះនាមរបស់ព្រះអង្គនេះដែលនៅជាប់ជាមួយនឹងយើងឲ្យនាមនេះត្រូវបានគេឃើញអេមែនឲ្យនាមមួយនេះជានាមដែលបើកសម្ដែងនៅក្នុងជីវិតរបស់យើងអេមែនឲ្យនាមថាគ្រីស្ទបរិស័ទជានាមនេះជានាមមួយដែលយើងនិយាយថាខ្ញុំអរគុណព្រះអង្គខ្ញុំចង់ស្គាល់ព្រះអង្គថែមទៀតព្រះអង្គបានប្រោះខ្ញុំឲ្យបានជាសះស្បើយព្រះអង្គជួយខ្ញុំឲ្យយកឈ្នះទៅលើស្ថានភាពហិរញ្ញវត្ថុនេះព្រះអង្គជួយខ្ញុំឲ្យយកឈ្នះទៅលើការមិនអត់ឱនទោសមួយនេះព្រះអង្គជួយខ្ញុំឲ្យយកឈ្នះពីអតីតកាលរបស់ខ្ញុំដោយសារនាមយេស៊ូវគ្រីស្ទអេមែន